អ្នកណាថាផ្កាមានតែសុភាពនារីឆ្លាញ់ចូលចិត្តនោះចេកការប៉ុណ្ណាផ្កាភៀកច្រើនគឺតំណាងឲ្យភាពស្រស់ស្អាតឆើតឆាយនិងផ្ដល់នូវសម្រស់ជូនអ្នកទេសនាដើម្បីរំសាយនៅទុកកង្វល់ទាំងពួងហេតុនេះហើយរួមបណ្ដាសួនផ្កាមិនថាតូចឬធំវាបានក្លាយទៅជាកន្លែងកំសាន្តអារម្មណ៍មួយរបស់អ្នកទេសចរដើម្បីលំហែអារម្មណ៍ពេលសម្រាកពីការងារផងដែរអ្វីដែលកាន់តែពិសេសគេបានរកឃើញថានៅលើលោកនេះមានសួនផ្កាដ៏ស្រស់ស្អាតជាច្រើនកន្លែងដែលសុទ្ធសឹងតែស្រស់ស្អាតទាក់ទាញដូចគ្នាតែនៅក្នុងនោះមានសួនផ្កា10កន្លែងដែលគេទទួលស្គាល់ថាមានភាពអស្ចារ្យនិងស្អាតជាងគេបំផុតលើលោកព្រមទាំងពោពេញទៅដោយផ្កាចម្រុះពណ៌រាប់លានដើមផងដែរ1សួនផ្កាគឺ Kenhof ប្រទេសហូឡង់ប្រទេសហូឡង់មានសួនផ្កាដ៏ស្រស់ស្អាតមួយកន្លែងស្ថិតនៅក្នុងទីក្រុង Leicester ដែលបានទាក់ទាញភ្ញៀវទេសចរមកកំសាន្តយ៉ាងច្រើនកុះករដោយសារតែទេសភាពសួនផ្កាដ៏ស្រស់ស្អាតអស្ចារ្យនៅក្នុងនោះគេបានដឹងថាសួនផ្កានេះមានដាំផ្កាស្អាតស្អាតប្លែកៗដល់ទៅជាង7លានដើមជារៀងរាល់ឆ្នាំដើម្បីធ្វើឲ្យទីនេះកាន់តែមានភាពស្រស់ស្អាតទ្វេដងអមដោយផ្កាចម្រុះពណ៌ជាច្រើនជាងគេនៅក្នុងពិភពលោក2 Ocean Hitachi Seaside ប្រទេសជប៉ុនទីតាំងសួនផ្កាមួយនេះមានដាំដុះផ្កាចម្រុះពណ៌រាប់សិបលានដើមពាសពេញផ្ទៃដីជាង190ហិកតាដែលធ្វើឲ្យទីនេះមានទេសភាពស្រស់ស្អាតមែនទែនគួរឲ្យចង់គយគន់ជាពិសេសអ្នកមិនបាច់បារម្ភទេមិនថាមកកំសាន្តក្នុងពេលណារដូវណាក៏ដោយក៏សួនឧឈានមួយនេះមានផ្ការីស្គូស្គីស្រស់ស្អាតគ្រប់ពេលវេលាស្វាគមន៍អ្នកទេសចរមកកំសាន្តផងដែរ3. ចំការឈូករ័ត្នក្នុងតំបន់ Tuscany ប្រទេសអ៊ីតាលីសម្រាប់អ្នកដែលស្រឡាញ់និងចូលចិត្តផ្កាឈូករ័ត្នប្រកបណាកន្លែងនេះពិតជាកន្លែងដែលអ្នកប្រាថ្នាមកទស្សនាតែបានជាមិនខានដោយសារតែវាគឺជាវាលចំការដ៏ធំធេងមានដាំដុះសុទ្ធតែផ្កាឈូករ័ត្នពណ៌លឿងឆ្អិនឆៅជាជួរជាជួរបញ្ចេញសម្រស់ស្រស់ស្អាតនិងឈរត្រង់ផ្លឹងបែរមុខសម្ដៅទៅរកព្រះអាទិត្យដូចគ្នាគួរឲ្យចង់គយគន់មែនទែន 4. សួនផ្កានៅក្នុងទីក្រុង Carlsbad រដ្ឋ California សហរដ្ឋអាមេរិកផ្ការាប់រយរាប់លានដើមដែលត្រូវបានដាំដុះចម្រុះគ្នាទៅតាមរដូវកាលនីមួយៗនៅលើទំហំផ្ទៃដីជាង50ហិកតានៅក្នុងទីក្រុង Carlsbad បានធ្វើឲ្យតំបន់ឆ្នេរ Carlsbad កាន់តែមានសម្រស់ស្រស់ស្អាតនិងទាក់ទាញខ្លាំងមែនទែនដោយក្នុងមួយឆ្នាំមួយឆ្នាំមានអ្នកទេសចរមិនតិចអ្នកទេបានមកកំសាន្តនៅកន្លែងនេះដើម្បីទស្សនាទេសភាពសួនផ្កាដ៏អស្ចារ្យមួយនេះពោរពេញទៅដោយភាពសប្បាយរីករាយមិនចេះដាច់5ពិធីបុណ្យផ្កា Fuji Shiba Sakura ប្រទេសជប៉ុនផ្កាស៊ីបាសាគូរ៉ាឬមានន័យថាផ្កាម្យ៉ាងដែលមានពណ៌ផ្កាឈូកស្រស់លាយឡំនឹងពណ៌សដែលត្រូវបានដាំដុះយ៉ាងច្រើនបង្កើតបានជាទស្សនីយភាពដ៏អស្ចារ្យមួយនៅក្នុងពិធីបុណ្យ Fuji Shiba Sakura ដែលអមដោយជួរភ្នំនិងផ្ទៃទឹកថ្លាឆ្វេងអមសងខាងយ៉ាងស្រស់ស្អាតគួរជាទីគយគន់ពេលវេលាល្អបំផុតដើម្បីចូលរួមពិធីបុណ្យផ្កាដ៏អស្ចារ្យនេះអ្នកអាចមកទស្សនានៅក្នុងអំឡុងចាប់ពីពាក់កណ្ដាលខែឧសភារហូតដល់ដើមខែមិថុនា6. សួនផ្កាឌូបៃ Miracle ប្រទេសអារ៉ាប់រួមនិយាយពីឌូបៃប្រកបណាស់អ្នកប្រហែលជាយល់ថាវាគឺជាទីក្រុងដ៏ក្តៅហួតហែងដែលសម្បូរទៅដោយវាលខ្សាច់តែវាមិនមែនដូច្នេះទាំងអស់នោះទេព្រោះថាឌូបៃបែរជាមានសួនផ្កាធម្មជាតិដ៏ស្រស់ស្អាតមួយកន្លែងដែលស្ទើរតែមិនជឿថាវាមានលក្ខណៈពិសេសបែបនេះទាល់តែសោះឌូបៃ Miracle មានដាំផ្កាចម្រុះពណ៌45លានប្រភេទនៅលើទំហំដីរហូតដល់ទៅ7ហិកតាតែវាមិនមែនត្រឹមតែជាសួនឬចម្ការផ្កាប៉ុណ្ណោះទេតែវាក៏មានការច្នៃរចនាដាំផ្កាជារាងបេះដូងនិងរូបរាងប្លែកៗស្អាតស្អាតជាច្រើនថែមទៀតផង7ពិធីបុណ្យ Tulip Festival នៅតំបន់ Skagit ទីក្រុង Washington សហរដ្ឋអាមេរិកជារៀងរាល់ឆ្នាំនៅក្នុងខែមេសាពិធីបុណ្យ Tulip Festival Valley តែងតែត្រូវបានប្រារព្ធធ្វើឡើងនៅក្នុងរដ្ឋ Washington សហរដ្ឋអាមេរិកដោយនៅក្នុងនោះផ្កា Tulip ជាង100ប្រភេទផ្សេងៗគ្នាត្រូវបានគេដាំដុះពេញផ្ទៃដី350ហិកតាដែលផ្ដល់នូវទស្សនីយភាពស្រស់ស្អាតទាក់ភ្នែកគួរឲ្យចង់គយគន់មែនទែន
8សួនផ្កាខាណូឡាស្រុកឡាវភីងប្រទេសចិននៅក្នុងចន្លោះខែកុម្ភៈរហូតដល់ខែមិនិនាស្រុកឡាវភីងមានដាំដុះផ្កាខាណូឡាដ៏ស្រស់ស្អាតលឿងឆ្អិនឆ្អៅស្ទើរតែពេញផ្ទៃដីដែលផ្ដល់នូវទស្សនីយភាពស្រស់ស្អាតទាក់ភ្នែកតែម្ដងជាពិសេសគឺជួរភ្នំខៀវស្រងាត់នៅខាងក្រោយដែលរឹតតែធ្វើឲ្យទស្សនីយភាពប្លែកភ្នែកចម្លែកអារម្មណ៍ស្ទើរតែមិនគួរឲ្យជឿ9ពិធីបុណ្យផ្កាទូលីបកាណាដានៅក្នុងទីក្រុងអូតាវ៉ាជារៀងរាល់ឆ្នាំនៅក្នុងខែឧសភាផ្កាទូលីបជាង3លានដើមត្រូវបានដាំដុះស្ទើរតែពាសពេញទីក្រុងទាំងមូលនៃប្រទេសកាណាដាតែនៅក្នុងនោះមានសួនផ្កាទូលីបមានកន្លែងដែលមានទំហំធំមែនទែនមានសត្វតែផ្កាទូលីបច្រើនជាងគេបង្អស់ក្នុងប្រទេសដែលស្ថិតនៅក្នុងបឹងដៅ10ចំការផ្កា Lavender តំបន់ Provence ប្រទេសបារាំងសួនផ្កា Lavender ពណ៌លឿងស្វាយល្អោកលាតសន្ធឹងពាសពេញផ្ទៃដីដាច់ឆ្ងាយកន្ទុយភ្នែកនៅក្នុងតំបន់ Provence ពិតជាធ្វើឲ្យអារម្មណ៍អ្នកទេសចរចម្លែកចិត្តចម្លែកអារម្មណ៍ជាមិនខានជាពិសេសនោះអ្វីដែលមិនអាចបំភ្លេចបាននោះគឺអ្នកដែលមកកំសាន្តអាចស្រូបយកក្លិនក្រអូបប្រហើររបស់ផ្កា Lavender ដែលអាចជួយឲ្យអារម្មណ៍របស់អ្នកស្រស់ស្រាយអាចបំបាត់ភាពតានតឹងបានយ៉ាងល្អទៀតផង